អ្នកចូលចិត្តកីឡាអញ្ចឹងបើសិនជាគាត់មិនអានសៀវភៅគាត់គ្មានការផ្លាស់ប្ដូរដោយបរិស្ថានណាមួយទេអ្នកចូលចិត្តកីឡាគឺទៅតែកីឡាទេដែលបោះបង់ចោលអានសៀវភៅដូចជា Bill Gates អានសៀវភៅមួយថ្ងៃ4ម៉ោងអញ្ចឹងខ្ញុំគិតថា Bill Gates គាត់មានលុយដល់ជិត10ម៉ឺនលានមិនមែនគាត់មិនយល់ពីការអានសៀវភៅហ្នឹងហើយគាត់ចេះតែអានទេក្នុង leadership បើសិនជាគាត់រៀនគាត់ចង់អភិវឌ្ឍខ្លួនគឺការងារគឺតាមរយៈការអានសៀវភៅយើងព្យាយាមផ្ដូរអ្វីដែលយើងធ្វើមិនកើតនឹងឲ្យទៅធ្វើកើតយើងកុំគិតថាយើងអានសៀវភៅយើងឈឺក្បាលហើយយើងឈប់វាតើយើងផ្លាស់ប្ដូរនៃទម្លាប់នៃការឈឺក្បាលអានសៀវភៅមួយគេនឹងទៅជាអានសៀវភៅលេងមួយគេបានទេយើងប្ដូរបានទេជំរាបសួរលោកបណ្ឌិតបាទអរគុណច្រើនចំពោះការចំណាយពេលដ៏មានតម្លៃរបស់លោកបណ្ឌិតក្នុងការចែករំលែកទៅដល់យុវជនចំនួនក្រោយអញ្ចឹងសូមលោកបណ្ឌិតណែនាំពីខ្លួនឯងផងបាទត្រីហើយបងត្រីចឹងណាបាទអរគុណដែលមកធ្វើកិច្ចសម្ភារខ្ញុំមកដល់ទីតាំងក្រុមហ៊ុនខ្ញុំថ្ងៃនេះសូមអនុញ្ញាតជាដំបូងនឹងគឺសូមអរគុណតទស្សនិកជនដែលរងចាំទស្សនាកម្មវិធីនេះហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងចែករំលែកបន្តបន្តគ្នានៅអ្វីដែលខ្ញុំមានចំណេះដឹងបន្តិចបន្តួចនឹងបទពិសោធន៍ហើយការងារជាទូទៅខ្ញុំចូលរួមក្នុងសង្គមច្រើនមែនតើអញ្ចឹងចំណាយពេលភាគច្រើននៅក្នុងសង្គមហើយយើងគ្មានអ្វីក្រៅពីការចង់បែងចែកចំណេះដឹងជូនទៅក្មេងៗចំនួនក្រោយទេបាទក៏ប៉ុន្តែពីក្មេងខ្ញុំជាក្មេងកំព្រាហ្នឹងក្មេងកំព្រាហើយកំព្រាដែលសារពុទ្ធសម្រាប់ម្ដាយទៅវាជារឿងគេហៅថារបត់នៃសង្គមវាមិនមែនជាការលំបាកតែយើងគឺលំបាកមកប្រទេសណាលំបាកមកប្រទេសតែម្ដងអញ្ចឹងយើងមិនចង់យកថាការលំបាកនៃរបត់សង្គមទាំងមូលវាជាការលំបាកសម្រាប់យើងនេះក៏ប៉ុន្តែសម្រាប់បុគ្គលម្នាក់ម្នាក់វាជួបការលំបាកអញ្ចឹងហ្នឹងហើយលោកបណ្ឌិតលោកបណ្ឌិតកំព្រានឹងកំព្រានៅឆ្នាំណាដែរលោកគ្រូខ្ញុំគិតថាដាក់ដូចបែងពេញភ្លាមដូចជាបែងពេញដូចឆ្នាំ73ណាបាទឬ73ដូចឆ្នាំ73តាមចាំនឹងបែងភ្លាមហ្នឹងគឺបែងពេញដូច73អញ្ចឹងខ្ញុំចាំដែរបាទបែងភ្លាមប៉ុន្តែម្ដាយខ្ញុំគិតថាប្រហែលជាអត់ដល់មួយឆ្នាំពុតសម្រាប់ចោលហើយដោយសារគាត់បាទម្ដាយខ្ញុំបារាំងគាត់អពុកគាត់បារាំងម្ដាយគាត់វៀតណាមគាត់កូនកាត់បាទដល់អញ្ចឹងគាត់ធ្វើការនៅទូតអាមេរិកពីដើមទៀតជាមួយប៉ាខ្ញុំហ្នឹងគឺគាត់ដាក់បែកភ្លាមហ្នឹងគឺខ្ញុំមានប្អូនមួយអាយុមិនទាន់ដល់មួយឆ្នាំផងគឺអាពុតយកទៅសម្លាប់បាត់ដោយសារពុតពុតអត់ចូលចិត្តអ្នកចេះបាទគេថាអ្នកចេះគឺសតវណ្ណៈអភិជនវណ្ណៈអីហ្នឹងគាត់ចាត់ទុកជាវណ្ណៈសក្តិភូមិហ្នឹងគាត់យកសម្លាប់ចោលទៅអញ្ចឹងខ្ញុំក្មេងកំព្រារហូតខ្ញុំនៅជាមួយយាយតារបស់ខ្ញុំក៏ប៉ុន្តែនៅពេលដែលខ្ញុំនៅជាមួយយាយតារបស់ខ្ញុំហ្នឹងខ្ញុំជាក្មេងកំព្រាមួយខ្ញុំនៅចាំថាខ្ញុំហាក់ដូចជាមានគំនិតចេះរស់ស៊ីតាំងពីនៅក្មេងបាទអ្វីដែលល្អសម្រាប់ខ្ញុំជាបទពិសោធន៍គឺពេលខ្ញុំអាយុដូចជា9ឆ្នាំ10ឆ្នាំខ្ញុំចេះលក់ស្ករគ្រាប់ហើយបាទបាទនៅសាលាខ្ញុំនៅសាលាបឋមសិក្សាពេជ្រដបូកហ្នឹងគឺខ្ញុំចេះលក់ស្ករគ្រាប់ខ្ញុំចាំបាទបាទដែលគំនិតហ្នឹងខ្ញុំគិតថាដូចគ្មានពីណាផ្ដើមគំនិតទេគឺខ្លួនខ្ញុំនិងខ្លួនឯងនេះហ្មងបាទបាទបន្ទាប់មកអាយុ12ឆ្នាំពេលហ្នឹងហាក់ដូចជាខ្ញុំចេះទិញសវកដបលក់ទៀតមកក្មេងៗជំនាន់ខ្ញុំដឹងថាខ្ញុំជាកូនក្មេងចេះជួយដោសបកដបជំនាន់ហ្នឹងពេលហ្នឹងលោកបណ្ឌិតនៅខេត្តឬក៏នៅទីក្រុងខ្ញុំនៅខេត្តទេគឺនៅភូមិផ្ទះវាលសុកសេនធរខេត្តកំពង់ចាមហ្នឹងអាយុ12 13ឆ្នាំហ្នឹងខ្ញុំចេះលក់សបកដបហើយអាយុ14 15ឆ្នាំហ្នឹងខ្ញុំចាប់ផ្ដើមប៉ាខ្ញុំបបួលខ្ញុំជាមួយកៅខ្ញុំពេលហ្នឹងគឺចាប់ផ្ដើមរោទិញស្ពៃដើមឆៃថៅហ្នឹងធ្វើជាស្ពៃជ្រូកយកទៅដោស្រូវពេលហ្នឹងខ្ញុំជិះកង់ដូចជាជើងមិនទាន់ធាក់ដល់ហើយល្ងឹតមាន់ដួលទៅដួលមកហ្នឹងហើយប៉ុន្តែដូចជាមានជំនឿមួយថាការគិតផុសបុគ្គលម្នាក់ម្នាក់មានពេលខ្លះការចាប់ដើមគិតយើងតាំងពីក្មេងបាទពួកខ្ញុំឆ្ងល់តែហេតុនេះបានជាខ្ញុំអាយុអង្ការហ្នឹងវាដូចជាអាយុ8ទៅ10ឆ្នាំខ្ញុំចេះលក់ស្ករគ្រាប់ខ្ញុំមកជិះកណូតប៉ាខ្ញុំពូប៉ាខ្ញុំពីដើមក៏រត់កណូតហ្នឹងណាបាទហេតុនេះបានខ្ញុំសម័យឃើញថាហេតុនេះបានខ្ញុំអាយុប្រហែលហ្នឹងខ្ញុំចេះលក់ស្ករគ្រាប់ដោយសារកតាដែរលោកបណ្ឌិតដោយសារគ្រូសាស្ត្រខ្ញុំមើលទៅមើលនិយាយពីចំណេះដឹងហើយនឹងជីវភាពជំនាន់នោះគ្មានណាជាងណាទេអាចគ្រូសាស្ត្រខ្ញុំនឹងក៏ជីវភាពក្រនបើដែរបាទបាទក៏ប៉ុន្តែហេតុនេះបានជាខ្ញុំចេះលក់ស្ករគ្រាប់ខ្ញុំឆ្ងល់តែជំនាន់នោះណាបាទបាទនៅក្មេងមែនតើហើយខ្ញុំទិញស្ករគ្រាប់ដូចអស់ប្រហែលជា30រៀលលួយខ្មែរខ្ញុំលក់អស់ខ្ញុំរលួយបាន90រៀលលួយខ្មែរចំណេញ60រៀលបាទបើយើងនិយាយទៅ1រៀលចំណុះហ្នឹងអាចនឹងស្មើ1ដុល្លារឥឡូវណាបាទបាទអញ្ចឹងខ្ញុំទិញចំណេញមែនតើបាទហើយបន្ទាប់មកខ្ញុំមិននឹងពេញនឹងទៀតខ្ញុំចាំថាខ្ញុំដើរលក់ឆ្នោតខ្ញុំដើរលក់ឆ្នោតដើរលក់កសែតហ្នឹងហើយបន្ទាប់មកពេលដែលខ្ញុំធំបន្តិចទៀតហ្នឹងគឺប៉ាខ្ញុំចាប់ផ្ដើមឲ្យខ្ញុំទៅធ្វើ
សែងអត់សែងឈើគេកាលនោះ spin យូរច្បាប់មិនទាន់តទេបាទបាទដូចជាឆ្នាំ84 85ហ្នឹងបាទខ្ញុំទៅសែងឈើខោមានតែមួយខោហ្នឹងទៅរៀនផងទៅសែងឈើផងសែងអត់ផងណាប៉ុន្តែរោលុយបានជំនាន់ហ្នឹងរោលុយបានអាចមករស់ខ្លួនឯងបានអញ្ចឹងណាបាទហើយរហូតដល់ខ្ញុំចូលរៀននៅចាក់ទៅមុខចេញបចាក់មុខចូលស៊ីសវត្តចេញវិស័យសវត្តខ្ញុំរៀនបន្តចូលទៅសាលាច្បាប់គេអញ្ចឹងណាបាទក៏ប៉ុន្តែល្អផុសខ្ញុំមួយពេលដែលខ្ញុំរៀនហ្នឹងគឺខ្ញុំទៅធ្វើជាងមាសជាងអីផងហើយសំខាន់ផុតនៅក្នុងដំណាក់កាលគេទៅខ្ញុំមើលទៅដំណាក់កាលណាក៏ដោយខ្ញុំធ្វើការនឹងគឺខ្ញុំរៀនរហូតបាទខ្ញុំចាំថាពេលដែលខ្ញុំធ្វើជាងស្អីធ្វើអីរហូតស៊ីតអីហ្នឹងគឺថាខ្ញុំអត់ឲ្យបោះបង់ការសិក្សាទេចំណុចល្អមួយកន្លែងហ្នឹងហើយមានជំនឿថាខ្ញុំដូចមិនគួរទៅប្រើប្រាស់កម្លាំងពលកម្មដើម្បីឲ្យមានជីវិតទេខ្ញុំគិតថាយើងទៅរៀនដើម្បីធ្វើការអីមួយហើយជំនាន់ហ្នឹងគឺយើងចាប់ដើមផុតរៀនច្បាប់ហ្នឹងឯងបាទហើយបានជាលោកបណ្ឌិតគិតថាការអប់រំមានសារៈសំខាន់សម្រាប់ខ្ញុំការអប់រំសំខាន់ខ្លាំងធម្មតាអ្នកដែលប៉កែគេចែកចេញជាច្រើនថ្នាក់ណាបាទអ្នកដែលប៉កែធម្មតាដូចបើយើងនិយាយពីជំនាន់ដើមពួកខ្ញុំអ្នករៀនច្បាប់យើងស្គាល់ពីប្រវត្តិសាស្ត្រនៃការកកើតមនុស្សលោកការកកើតប្រវត្តិសាស្ត្រប្រទេសនីមួយៗបាទខ្ញុំនិយាយពីរឿងយុទ្ធការសម័យមេកន្ទ្រាញហ្នឹងសម័យកុលសម្ព័ន្ធហ្នឹងគឺមុនសម័យទំនើបបន្តិចហ្នឹងគឺថាយើងមនុស្សគេឲ្យអ្នកគ្រប់គ្រងគេប្រើកម្លាំងបាទអ្នកណាយើងមើលរឿងកុនដឹងហើយពេលណាប្រកែកឈ្នះគេឲ្យដឹកនាំកុលសម្ព័ន្ធណាបានចុងក្រោយមកហ្នឹងគឺគេអត់លែងសូវមានកុលសម្ព័ន្ធគេហៅទៅជាវណ្ណៈស្ដេចបានន័យថាអ្នកណាបញ្ញាចាប់ផ្ដើមលែងទៅប្រើកម្លាំងហើយគឺចាប់ផ្ដើមប្រើបញ្ញាបានន័យថាឥឡូវយើងមើលស្ដេចហេតុអីមកគេថាពូជស្ដេចមុនដំបូងនេះគឺការចេញពីមនុស្សដែលឆ្លាតនៅក្នុងគ្រួសារណាមួយនៅក្នុងក្រុមណាមួយហ្នឹងគេចាត់ទុកថាជាស្ដេចត្រាច់មនុស្សណាបាទអញ្ចឹងបានវណ្ណៈស្ដេចនឹងចាប់ផ្ដើមមានពាក្យនឹងមកអញ្ចឹងគឺគេឲ្យមនុស្សប្រើបញ្ញាហ្នឹងឯងក៏ប៉ុន្តែជំនាន់ហ្នឹងយើងដឹងហើយស្ដេចហ្នឹងគឺអត់មានបានរៀនអីទេស្ដេចពីដើមហ្នឹងគឺស្ដេចនគរស្ដេចគោគ្មានបានរៀនដែររៀននឹងគឺស្ដេចជំនាន់ក្រោយមកទេមុនដំបូងបានន័យថាគ្មានបានរៀនបានសូវអីទេហ្នឹងគាត់ជាគេហៅអ្នកដែលស្ដេចគឺគេថាចាត់ទុកជាមនុស្សដែលមានអំណាចពីជាតិមុនចាត់ទុកថាអ្នកដែលមានបញ្ញាឆ្លៀសវៃពីជាតិមុនបានគេឲ្យចាត់ទុកនឹងធ្វើជាស្ដេចអញ្ចឹងបានតកោស្ដេចវាតមកដល់ឥឡូវហ្នឹងអញ្ចឹងអ្នកដែលឆ្លាតធម្មតាសពថ្ងៃនេះក៏នៅតែមានអ្នកមិនរៀនគេហៅ smart street គឺអ្នកដែលឆ្លាតអត់រៀនគឺគាត់មានខួរក្បាល EQ គាត់ក៏ខ្លាំងដែរIQ គាត់ក៏ខ្លាំងដែរតែគាត់បានរៀនគាត់ចាត់ទុកជាមនុស្សឆ្លាតក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយអ្នករៀននៅតែមានគុណវុឌ្ឍិបាទអ្នករៀននៅតែមានការគិតស្អីគ្រាន់បើយើងមិនមែនថាអ្នកដែល smart street អត់ចូលសាលាហ្នឹងប្រកាសជាគ្មានការគិតវែងឆ្ងាយទេក៏ប៉ុន្តែវាពិបាកក្នុងការពង្រីកសមត្ថភាពរបស់ខ្លួនបាទបានន័យថាពួក smart street សពថ្ងៃនេះខ្លះក៏មានលុយដល់រាប់ពាន់ billion ផងរាប់ពាន់លានផងយល់ទេបាទក៏ប៉ុន្តែគាត់នៅក្នុង position របស់គាត់មួយនៅក្នុង leadership បើសិនជាគាត់រៀនគាត់ចង់អភិវឌ្ឍខ្លួនគឺការងារគឺតាមរយៈការអានសៀវភៅអញ្ចឹងយើងមើលគ្រាន់តែមនុស្សម្នាក់បើយើងឆ្លាតសមត្ថភាពប៉ុនគ្នាមួយចេះអានសៀវភៅមួយមិនចេះអានសៀវភៅមួយនិយមអានសៀវភៅថាការគិតខុសគ្នាបាត់ហើយបាទអញ្ចឹងបានជាយើងមើលមហាសថីនៅលើពិភពលោកគេចូលចិត្តអានសៀវភៅហើយជាពិសេសគឺប្រទេសអ្នកមានគេចូលចិត្តអានសៀវភៅបើណាគេក៏រៀនបានគ្រាន់ទោះបីតែគេរៀនមិនចប់ថ្នាក់ប៉ុន្តែគេមិនដែលបោះបង់ចោលអានសៀវភៅដូចជា Bigget អានសៀវភៅថ្ងៃ4ម៉ោងអញ្ចឹងខ្ញុំគេថា Bigget គាត់មានលុយដល់ជិត100,000 លានមិនមែនគាត់មិនយល់ពីការអានសៀវភៅហ្នឹងហើយគាត់ចេះតែអានទេអញ្ចឹងខ្ញុំមិនមែនការពីអ្នករៀនទេខ្ញុំអ្នករៀនគាត់ថាខ្ញុំមិនមែនការពីអ្នករៀនទេគាត់ថាសង្គមអ្វីដែលវាជឿនលឿនខ្លាំងគឺវាទីមទាមឲ្យមនុស្សរៀនបើសិនជាយើងគិតថាយើងគ្មានការអប់រំគ្មានស្តង់ដារសម្រាប់អប់រំនោះត្រូវមានស្តង់ដារស្របទៀតមិនមែនចេះតែរៀនហើយគ្មានស្តង់ដារគ្មានគុណភាពគេហៅថារៀនបានផលឬអត់បានផលទេរៀននឹងក៏ត្រូវតែធ្វើឲ្យមានស្តង់ដារជាងបានខ្ញុំចង់និយាយថាសាលាដាច់ខាតត្រូវតែធ្វើមិនឲ្យមានស្តង់ដារបើសិនជាយើងផលិតមនុស្សរាប់ពាន់រាប់ម៉ឺនរាប់សែនរាប់លានអ្នកមកគ្មានស្តង់ដារយើងក៏ជាអ្នកបំផ្លាញខាងវិស័យអប់រំហើយបំផ្លាញសេដ្ឋកិច្ចជាតិទៀតបាទត្រង់ចំណុចតាក់ទងជាមួយនឹងការអានលោកបណ្ឌិតលើកឡើងឧទាហរណ៍បុគ្គលល្បីៗនៅក្នុងពិភពលោកដែលគាត់ជាអ្នកអានបាទហេតុអីបានជាលោកបណ្ឌិតគិតថាការអាននឹងមានសារៈសំខាន់លោកបណ្ឌិតខ្ញុំនិយាយពីរឿងការធ្វើស្អីមួយវាជាការដែលជក់ចិត្តឲ្យដែលមនុស្សយើងចង់ធ្វើការគិតការចេះដឹងវាមកពីការគិតដំបូងហើយបានមកពីសកម្មភាពយើងមើលអ្នកដែលសិល្បៈយើងមើលអ្នកកីឡាណា
កាលណាគាត់ចូលចិត្តអីនឹងវិជាធម្មជាតិរបស់គាត់មួយប៉ុន្តែមួយទៀតគេហៅរបបសង្គមធ្វើឲ្យគាត់ផ្លាស់ប្ដូរណាអញ្ចឹងមនុស្សកាលណាគាត់ទៅប្រឡូកវិស័យណាខ្លាំងគាត់ធ្វើកិច្ចការងារហ្នឹងគឺមនុស្សហ្នឹងវាគេហៅអ្នកហ្នឹងជាអញ្ចឹងខ្ញុំអូថោថាអ្នកចូលចិត្តកីឡាអញ្ចឹងបើសិនជាគាត់មិនអានសភុគាត់គ្មានការផ្លាស់ប្ដូរដោយបរិស្ថានណាមួយទេអ្នកចូលចិត្តកីឡាគឺទៅតែកីឡាទេហើយកីឡានឹងទៀតហ្នឹងអ្នកចូលចិត្តហែលទឹកហ្នឹងគឺចូលចិត្តតែហែលទឹកហ្នឹងអ្នកចូលចិត្តវាយបុកនឹងតែវាយបុកហ្នឹងអញ្ចឹងបានន័យថាអ្វីក៏ដោយការទម្លាប់ផងមនុស្សកាលណាទម្លាប់ហ្នឹងដូចយើងហូបចំណីក៏ដោយបាទហេតុអីបានជាខ្មែរយើងគ្មានហូបអីឆ្ងាញ់ក្រៅតែពីបាយហើយសឡមជូរអីសាច់គោអីហ្នឹងដូចថាវាទម្លាប់ប៉ុន្តែយើងឃើញថាការផ្លាស់ប្ដូរទេពេលដែលមិត្តភក្តិខ្ញុំបងប្អូនខ្ញុំទៅនៅសហរដ្ឋអាមេរិកគាត់ប្ដូរបាទពេលទៅដល់នោះវាបបាក់រោមជួយគ្រឿងជួយពេលគាត់លេងតែ burger ហ្នឹងហើយរបបសង្គមរបបសង្គមហ្នឹងគឺបង្ខំឲ្យគាត់ហូប hamburger ហ្នឹងហ្មងបាទហើយដល់ពេលយើងមើលភាពងាយស្រួលស្រួលមកគេត្រង់ថាបើស្លោមជួសាច់គោយើងខ្មែរយើងមានពេលយើងទៅនេះចេះស្លោមជួឯណាតែបេះលក្ខណឹងធ្លោតែគេនៅអាមេរិកយើងគេរត់ទៅពេលកាត់សក់អញ្ចឹងឃើញផងអញ្ចឹងបាទគេហៅ fast food ហ្នឹងគឺទៅទិញតែ5នាទីទិញបានបើកឡានបណ្ដាហូបបណ្ដាគេធ្វើការបណ្ដាបើនៅអាមេរិកវិញនិយាយទៅវិញឆ្ងាយតិចគេថាតា make up ហ្នឹងគេអត់មានពេលមកដូចយើងទេគេ make up ក្នុងឡានទេតែស៊ីការហ្នឹងគេចេញពីធ្វើការមកគឺអង្គុយគូសមកមាត់យើងឃើញទេណាចូលស្តុកមួយគូបានមាត់ក្រោមឈប់ស្តុកមួយទៀតគូបានតែលើគូមួយទៀតយើងឃើញគូបានមួយចំហៀងយើងឃើញអស់សណោចខ្មែរយើងមិនដែលមានទម្លាប់ទៅគូអញ្ចើ make up នៅក្នុងឡាននេះដោយសារយើងមានពេលវេលាទំនេរច្រើនគេអត់មានពេលទេអញ្ចឹងគេទុកម៉ោងហ្នឹងធ្វើម៉េចឲ្យអស់ម៉ោងហ្នឹងគឺថាទៅធ្វើការហើយបានមកហូបការទៀតអញ្ចឹងណាអញ្ចឹងបែរថាការអានសភុវាជាទម្លាប់អញ្ចឹងអានសភុអ្នកម្ដាយអានខ្ញុំទទួលស្គាល់ថាមាន2 3លក្ខខណ្ឌដែរព្រោះនៅក្នុង EQ IQ CQ ផងមនុស្សការប្រែប្រួលវាមានពេលហើយការភាពប៉ុនប្រសពផលបុគ្គលម្នាក់ខុសគ្នាអ្នកខ្លះគឺប្រកាយភ្នែកអ្នកខ្លះគឺប្រកាយស្ដាប់អ្នកខ្លះគឺប្រកាយអានអ្នកខ្លះគេហៅ learning by doing គឺ practical ហ្នឹងក៏ learn ពីហ្នឹងមកវិញក៏ប៉ុន្តែអ្នកទាំងអស់ហ្នឹងពេលដែលគាត់ speak អាចចំណេះដឹងទៅវិញក៏ដូចគ្នាដែរអ្នកខ្លះគាត់ប្រកាយធ្វើទៅវិញអ្នកខ្លះគាត់ប្រកាយនិយាយទៅវិញអ្នកខ្លះគាត់ប្រកាយទៅសេទៅវិញទៀតគឺខុសគ្នាអញ្ចឹងមនុស្សអត់ដូចគ្នាទេយើងអត់ត្រូវបង្ខំមនុស្សបានប៉ុន្តែគាត់ថា at least គឺថាមនុស្សយើងព្យាយាមបដូរអ្វីដែលយើងធ្វើមិនកើតនឹងឲ្យទៅធ្វើកើតយើងកុំគិតថាយើងអានសភើយើងឈឺក្បាលហើយយើងឈប់វាបាទតើយើងផ្លាស់បដូរនៃទម្លាប់នៃការឈឺក្បាលអានសភើមួយគេងនឹងទៅជាអានសភើលេងមួយគេងបានទេយើងបដូរបានទេខ្ញុំជឿថាភាគច្រើនគឺយើងបដូរបានបាទបើសិនជាយើងគិតថាឲ្យតែខ្ញុំអានសភើឈឺក្បាលណាឲ្យតែខ្ញុំមើលសភើខ្ញុំងួយគេងបរាជ័យគឺវានៅប៉ុណ្្នឹងបានគ្រាន់តែយើងដូរនៃការគិតដូរនៃទម្លាប់ប៉ុណ្្នឹងបានក៏ពិបាកដែរប៉ុន្តែខ្ញុំគិតថាមនុស្សខ្លះក៏ដូរអត់បានដែរដោយសារបញ្ញាពីធម្មជាតិរបស់គាត់មិនអាចឲ្យគាត់ទទួលការអានសភើច្រើនបាននេះខ្ញុំទទួលស្គាល់ថាមានក៏ប៉ុន្តែខ្ញុំជឿថាភាគច្រើនបំផុតគឺមានការអានសភើអញ្ចឹងបានន័យហ្នឹងថាមនុស្សនៅប្រទេសជឿនលឿនប្រមាណ%ខ្ញុំជឿថាមិនក្រោមពី 80% ដែលចូលសាលាអញ្ចឹងបើយើងគិតថាទាំងអស់គ្នាអត់រៀនអត់អានសភុសាលាបរាជ័យបាត់ណាតែប៉ុន្មានទេលើសពី 80% គឺមនុស្សចូលសាលាបានតែថាអានបានអញ្ចឹងគាត់ថាយើងវាមានគេថាការអានរបស់យើងមានចំណុចខ្សោយខ្លះយើងដងយើងវាធម្មជាតិហ្នឹងគឺតម្រូវឲ្យយើងប្រកាយធ្វើព្រោះធម្មតាធម្មជាតិរបស់មនុស្សមានល្បឿននៃការគិតល្បឿននៃការធ្វើចលនាណាគឺខុសគ្នាទាំងអស់អញ្ចឹងបានយើងឃើញហើយអ្នកលេងកីឡាអ្នកវាយខំជ្រើសវាយនឹងគឺល្បឿនអត់ដូចគ្នាទេទោះបីគាត់ប្រឹងហានាក៏ដោយក៏ល្បឿនមិនដូចគ្នាក៏ប៉ុន្តែនេះយើងមិនត្រូវបដោយឲ្យល្បឿនមិនដូចគ្នាឲ្យការគិតមិនដូចគ្នានឹងឲ្យវា gap ឆ្ងាយពេកទេឲ្យវាកម្រិតវាតិចពេកកុំឲ្យវាឆ្ងាយពេកណាកាលណាវាយើងបដោយទៅតាមធម្មជាតិអ្វីដែលប្រដៅយើងគឺបរាជ័យគឺមាន